សុននីកិច្ចនជីទីមេត្រីបែបប៉ុនទៅនឹងក្លឹប Manchester City បានឡើងទៅវគ្គ8ក្រុមចុងក្រោយនៃពានរង្វាន់ FA Cup បន្ទាប់ពីយកឈ្នះក្រុមម្ចាស់ផ្ទះ Peterborough លទ្ធផលឈ្នះ2-0ទៅលើគូប្រចាំ Peterborough United បានធ្វើឲ្យក្រុម Manchester City បានធ្វើដំណើរទៅកាន់វគ្គ8ក្រុមចុងក្រោយជាបន្តទៀតនៃការប្រកួតពីនលំដាប់ទី2របស់អង់គ្លេស FA Cup នៅក្នុងរយៈពេលថ្ងៃពុធទី2ខែមីនាឆ្នាំ2022មកនៅកម្ពុជា កីឡាករខុកសាយបំរើរីយ៉ាត마เรសនិងកីឡាករជេគ្រូលីសរកបាន១-១ក្របដូចគ្នាក្នុងវគ្គទី2ដែលជាក្រតដំបងនៅក្នុង UEFA Cup នេះផងដែរសម្រាប់កីឡាករអង់គ្លេសគ្រូលីសក្នុងការទម្លាក់ក្រុម Peter Boros ដែលជាក្រុមមកពី League Championship ផងនោះ Manchester City ដែលជាអតីតក្រុមជើងឯក UEFA Cup ប្រាំមួយសម័យកាលផងនោះដែរនិងរកឃើញគូប្រកួតនៅក្នុងជុំទី6របស់ពួកគេក្នុងពិធីចាប់ឆ្នោតនាថ្ងៃប្រហស្នៅក្រៅពេលបញ្ចប់ បីប្រកួតនៅក្នុងរត្រីនេះក្នុងចុំទី5វគ្គ16ក្រុមចុងក្រោយគិតមកទល់ពេលនេះផងដែរក្រុមដែលដឹកនាំដោយលោក Pep Guardiola ដែលឈរនៅលើកម្ពូលតារាង Premier League ផងនោះបានសុទ្ធបញ្ចូលទីគូប្រកួតបាន103គ្រាប់ហើយនៅក្នុងរដូវកាលនេះ